transform transform មើលសហាយកប់កប់សេរីមែនហើយកាមេរ៉ាកប់កាមេរ៉ារកលេខ្មៅក្រោះដាក់ចូលកាមេរ៉ាឡើងនេះកាមេរ៉ាខ្ញុំចំដោ360កាមេរ៉ាខ្ញុំមុនមើលឃើញអូអើយតលីហើយតលីមកនិយាយពីរឿងដើមចាញ់តលីឯងហើយណាតែបងនិយាយពីរឿងមើលវិញតលីហើយគឺមិនទេតលីកធីនឹងឈ្មោះប្រហាប្រហែលគ្នាគាត់ថាតលីគាត់បងប្អូនខ្មែរឥស្លាមកធីខ្មែរអង្គរខុសគ្នាតំណែងតិចអូត្រូវពាក្យអ្វីនិយាយអត់កើតទេជាមួយតាមបងបាទយើងកប់តលីពេកហើយទាំងដំឡូងទាំងស្វាយកម្មក៏ថត់ជាប់តើបាទឥឡូវគាត់សម្រាកហើយចូលក្នុងមលុបស្វាយហើយក្រៅពេកដើមហើយស្វាយអូខូចក្តាប់នេះមួយបាត់អស់ពីត្រែងជីងអាមើលមើលមើលនឹងមួយយ៉ាងនឹងមួយចង្កោមនឹងអស់នឹងអត់តន់អស់ចេញចេញយកតែមែនតែនហ្មងអូទាំងស្វាយល្អទាំងដំឡូងតែម្ដងហើយ transform បាទដាំផ្ញើទៅពុកម៉ែយើងកសិករយើងដែលមិនតន់ប្រើប្រះទៅលើ transform ឆ្នាំនេះខ្ញុំថាពុកម៉ែប្រើ transformបងប្អូនបាទបូកគំនៅគេចលេះហើយវិញក៏ហោមច្រាលហ្មងសិតគំនៅ